សម័យកាលណាដែលសត្វលោកយើងចម្រើននៅអកុសលសម័យកាលនោះសត្វលោកមិនសូវបានសេចក្តីសុខអឺការចម្រើនអកុសលនេះឯងវាទៅតាមអំណាចនៃការសន្សំការដែលយើងសន្សំការដែលយើងស្ទាត់ជំនាញការដែលយើងធ្វើឲ្យរឿយរឿយទៅធ្វើឲ្យអកុសលនៅក្នុងសន្តានរបស់យើងនឹងវាកាន់តែចម្រើនឡើងហើយកាលណាតែកាន់តែចម្រើនឡើងអញ្ចឹងនៅក្នុងលោកយើងនឹងក៏រកសេចក្តីសុខមិនមានដែរព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកាលណាដែលសត្វលោកចម្រើននៅអកុសលកាលនោះឯងសត្វលោកនឹងនឹងរងទុក្ខច្រើនកាលណាសត្វលោកចម្រើននៅកុសលសត្វលោកនឹងឯងនឹងបានសេចក្តីសុខច្រើនក៏ប៉ុន្តែសេចក្តីសុខដែលយើងនិយាយនេះគឺសុខប្រភេទនៃការសោយអារម្មណ៍គឺសុខប្រភេទនៃការសន្មត់មិនមែនជាការសេចក្តីសុខពិតប្រាកដទេប៉ុន្តែសូម្បីតែសេចក្តីសុខនឹងមិនពិតប្រាកដយ៉ាងណាក៏ដោយក្នុងនាមយើងដែលជាអឺបឋិជនគឺត្រូវការទាំងអស់គ្នាសេចក្តីសុខព្រោះតែមិនពិតសេចក្តីសុខនោះមិនពិតក៏ដោយក៏យើងនៅតែត្រូវការដែរប៉ុន្តែបើកាលណាយើងចម្រើនអកុសលច្រើនហើយសេចក្តីសុខនោះក៏មិនបានមកដល់យើងដែរព្រោះយើងតែងតែធ្វើហេតុផ្ទុយយើងចង់បានសេចក្តីសុខប៉ុន្តែយើងបែរជាបៀតបៀនគ្នាដូចនៅក្នុងពិភពលោកនេះអញ្ចឹងមានន័យថាយើងឃើញសេចក្តីទុកច្រើនដោយសារអីដោយសារតែអំណាចនៃអកុសលចិត្តនឹងចម្រើនឡើងផ្នែកខាងលោភៈអឺទាំងផ្នែកលោភៈក្តីទាំងទោសៈក្តីទាំងមោហៈក្តីវាវាវាជាជាតិជាមួយគ្នាទាំង3ហ្នឹងកិលេសទាំង3ហ្នឹងវាជាជាតិជាមួយគ្នាប៉ុន្តែលោភៈនឹងឯងក៏ជាដើមហេតុមួយធ្វើឲ្យទោសៈកើតឡើងដែរព្រោះតែការចង់បានព្រោះតែការចង់បានគេគោរពចង់បានគេសរសើរចង់បានឲ្យគេលើកតម្កើងខ្លួនអញ្ចឹងអំណាចនៃការចង់បាននេះវាចេះតែគិតធ្វើម៉េចបើសិនជាប្រទេសនៅចិត្តខាងគ្នាវិញធ្វើម៉េចឆ្លៀនពៀនឲ្យបានអាហ្នឹងដោយអំណាចនៃលោភៈប៉ុន្តែនៅពេលដែលឆ្លៀនពៀនមិនបានវាកើតជាទោសៈហើយតកើតជាទោសៈសង្គ្រាមក៏កើតឡើងនឹងមូលហេតុទាំងអស់ហ្នឹងក៏ដោយសារតែមោហៈជាមូលដែរដោយសារអីមោហៈមោហៈហ្នឹងគឺសេចក្តីវង្វេងមានន័យថារបស់ទាំងឡាយដែលបានមកហ្នឹងដូចយើងនឹងអោបវាទៅអស់រាប់អសង្ខ័យអញ្ចឹងក៏ប៉ុន្តែសត្វលោកយើងមានអាយុតិចមែនតើបើគិតនៅក្នុងសម័យបច្ចុប្បន្ននេះអាយុកាប់របស់យើងហ្នឹងនៅសល់តែជាង70ឆ្នាំឯងហើយអ្នកខ្លះអាយុបាន8 9អីហ្នឹងសុទ្ធតែដោយអំណាចនៃបុណ្យនេះជួយឧបត្ថម្ភឲ្យទៅបានអាយុវែងអញ្ចឹងហើយបើសិនជាយើងមានអកុសលកាន់តែច្រើនអាយុយើងនឹងកាន់តែខ្លីទៅទៀតប៉ុន្តែសត្វលោកយើងនឹងមានការប្រមាថមែនតែនគឺធ្វើឲ្យចិត្តរបស់យើងនឹងចម្រើនតែពួកអកុសលមានន័យថានៅចិត្តខាងគ្នានឹងក៏មិនបានសុខដូចសម័យបច្ចុប្បន្ននឹងអញ្ចឹងឯងប្រទេសដែលកើតសង្គ្រាមច្រើនហ្នឹងដោយសារអីដោយសារតែអំណាចនៃលោភៈនឹងឯងគឺបៀតបៀនគ្នាចង់បានរបស់គ្នាទៅវិញទៅមកមកពីអីមកពីយើងហ្នឹងក៏មិនបានដឹងទៅនៅពាក្យទូនមានរបស់ព្រះសម្មាសម្ពុទ្ធបើយើងដឹងពាក្យទូនមានរបស់ព្រះសម្មាសម្ពុទ្ធហើយយើងធ្វើតាមណាគឺសេចក្តីសុខមានលើពិភពលោកយើងនេះកាន់តែច្រើនប៉ុន្តែយើងវាអត់បានធ្វើអញ្ចឹងវាអត់បានធ្វើទៅតាមការទូនមានរបស់ព្រះអង្គឯណាមួយសាសនារបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងពិភពលោកនេះវាកាន់តែតិចទៅសាសនាព្រះសម្មាសម្ពុទ្ធតិចមែនតើណានៅក្នុងពិភពលោកយើងហ្នឹងអញ្ចឹងធ្វើឲ្យមនុស្សយើងហ្នឹងមានការគ្រប់គ្រងនៅអាសេចក្តីលោភលន់ហ្នឹងវាអត់បានដោយសារអីអត់ដែលបានអប់រំចិត្តវាមានតែចម្រើននៅពួកអកុសលហ្នឹងហើយបើចម្រើននៅពួកអកុសលហ្នឹងតើយើងរកសេចក្តីសុខធ្វើមិនដេចបានបើយើងចេះតែសន្សំឃើញថាអាកន្លែងនេះល្អយើងចង់បានអាកន្លែងនោះល្អយើងចង់បានដូចនៅក្នុងបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងដោយប្រទេសថៃអញ្ចឹងគាត់ឃើញប្រទេសកម្ពុជាឃើញអឺប្រាសាទនៅកម្ពុជាហ្នឹងវាជាជាទីដែលគួរឲ្យចង់បានណាព្រោះពិភពលោកយើងនឹងមិនមានប្រទេសណាមួយដែលអាចសាងសង់ប្រាសាទដូចនៅប្រទេសកម្ពុជាយើងបានអញ្ចឹងអារបស់ដែលមិនងាយហ្នឹងឯងធ្វើឲ្យមនុស្សចង់បានហើយដល់កាលណាចង់បានហើយរបស់ដែលមានម្ចាស់ហួងហើយវាមិនបានដូចចិត្តទេហើយកាលណាមិនបានដូចចិត្តធ្វើឲ្យមានទោសៈកើតឡើងហើយទោសៈនេះណាកាលណាវាកើតឡើងហើយធ្វើឲ្យវិនាសទាំងសងខាងយើងជាអ្នក ហួងហែងក៏វាមានការខាតបង់ហើយអ្នកឈ្លានពានក៏មានការខាតបង់ហើយសួរថាអញ្ចឹងជាបើសិនជាកាន់ពុទ្ធសាសនាយើងអត់ចាំបាច់ហួងហែងរបស់ហ្នឹងឯងឲ្យគេហ្មងទៅកុំឲ្យមានការកាប់សម្លាប់ថាមិនមែនអញ្ចឹងទេរបស់ជាធម្មតាសត្វលោកយើងនេះគឺនៅមានកិលេសដូចគ្នានៅមានលោភៈដូចគ្នាប៉ុន្តែលោភៈហ្នឹងយើងអត់បានទៅឈ្លានពានរបស់អ្នកណាហ្នឹងគេហៅថាលោភៈសាមញ្ញយើងយ៉ាងហោចណាស់ទោះបីយើងមិនកាត់នៅលោភៈបានប៉ុន្តែយើងធ្វើឲ្យលោភៈយើងត្រឹមតែលោភៈសាមញ្ញកុំឲ្យទៅជាលោភៈពិសេសដោយថៃកំពុងតែឈ្លានពាននៅទឹកដីខ្មែរណាអាហ្នឹងវាចូលលោភៈពិសេសមែនតើហើយអត់ដឹងថានឹងជារបស់គេអត់ដឹងថារបស់ដែលមានម្ចាស់ហួងហែងទេអាហ្នឹងបើយើងកុំនិយាយអីច្រើនគ្រាន់តែយើងបដិបត្តិទៅតាមតែសិល5ហ្នឹងណាក៏គ្មានអ្នកណាបៀតបៀនគ្នាដែរព្រោះអឺគេមានដូចជាប្រាសាទអង្គរវត្តក្តីប្រាសាទតាមាន់ក្តីប្រាសាទតាមាន់តូចតាមាន់ធំប្រាសាទអឺអឺគ្រប់យ៉ាងទាំងអស់របស់ខ្មែរហ្នឹងគឺម្ចាស់ខ្មែរជាអ្នកហួងហែងអញ្ចឹងហើយដល់ពេលយើងទៅយករបស់ដែលគេហួងហែងវាមិនបានដូចចិត្តហើយបើមិនបានដូចចិត្តមានអីមានតែធ្វើសង្គ្រាមហើយអញ្ចឹងអាសង្គ្រាមហ្នឹងសួរថាវាបានផលប្រយោជន៍ទេថាវាអត់ទេវាអត់បានផលប្រយោជន៍ទេហើយបើសិនជាយើងរស់នៅអឺទឹកដីយើងបណ្ណាយើងថែយើងអឺយើងគ្រប់គ្រងតែប៉ុណ្ណឹងវាមានវិវាទនឹងគ្នាថាអត់ទេប្រទេសជិតខាងយើងវាបែរទៅជាមិត្តភាពដ៏ល្អទៀតផងប៉ុន្តែដោយសារអំណាចនៃលោភៈនេះឯងធ្វើឲ្យមនុស្សចេះតែចង់បានចេះចេះចង់បានចុះដើម្បីឲ្យគេសរសើរជួនកាលប្រទេសខ្លះចង់ឲ្យគេសរសើរថាខ្លួនឯងជាមហាអំណាចចឹងទៅហើយឃើញហើយមានប្រទេសធំធំជាច្រើននឹងឯងគឺឃើញប្រទេសតូចតាចឃើញប្រទេសក្រីក្រហ្នឹងជិះជាន់គៀបសង្កត់ដើម្បីយកមកធ្វើជារបស់ខ្លួនឯងអាហ្នឹងដោយអំណាចអីដោយអំណាចអកុសលគឺលោភៈចិត្តនឹងឯងអញ្ចឹងនៅក្នុងអឺការដែលយើងមិនបានដឹងនៅក្នុងការទូនមានរបស់ព្រះសម្មាសម្ពុទ្ធទេធ្វើឲ្យអំណាចនៃលោភៈនឹងឯងគ្របសង្កត់ធ្វើឲ្យយើងចម្រើនតែអកុសលនឹងច្រើនទៅច្រើនទៅនឹងឯងទៅពិភពលោកយើងទាំងមូលហ្នឹងឯងมันមានភាពសុខសាន្តមានតែការបៀតបៀនគ្នាហើយអាបៀតបៀនគ្នានឹងគ្មានអីជាងលោភៈហ្នឹងឯងដំបូងហ៎គឺការចង់បានការចង់បានគ្រប់គ្រងចង់មិនព្រោះអាសេចក្តីលោភលន់នេះណាកុំថាឡើយតែអឺកុំថាឡើយតែយើងអ្នកសាមញ្ញធម្មតាសូម្បីតែព្រះសម្មាសម្ពុទ្ធការព្រះអង្គមិនទាន់បានត្រាស់ដឹងហ្នឹងក៏មានសភាពលោភលន់ហ្នឹងខ្លាំងក្លាដែរពេលណាដែលព្រះអង្គទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណហើយទើបបានព្រះអង្គដឹងឃើញថាអាសេចក្តីលោភលន់នេះឯងញ៉ាំងឲ្យយើងវិនាសអញ្ចឹងទើបព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យយើងនឹងចេះទប់ដោយសារអីការលោភលន់ហ្នឹងទប់បានដោយសារអីទប់បានតើតែយើងមានសិលហ្នឹងណាហើយបើយើងអត់មានសិលទេយើងអត់អាចទប់បានទេព្រោះវាអីវាវាមាននៅក្នុងសន្តានយើងវាច្រើនអនេកជាតិមកហើយយើងជាតិណាក៏យើងចង់បានជាតិណាក៏យើងចង់បានមានន័យថាមួយជាតិទៅមួយជាតិហ្នឹងយើងចម្រើនតែពួកអកុសលហ្នឹងអញ្ចឹងបើសិនជាពិភពលោកយើងនេះបានសិក្សានៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធហើយមានការកាន់ពុទ្ធសាសនាច្រើនប្រហែលជាពិភពលោកយើងនឹងបានសុខប៉ុន្តែនៅក្នុងពិភពលោកយើងនឹងមានការកាន់ពុទ្ធសាសនាតិចតួចពេកដល់អញ្ចឹងហើយធ្វើឲ្យពិភពលោកនេះមិនបានសុខដូចបច្ចុប្បន្នហ្នឹងអញ្ចឹងហើយឥឡូវដូចនៅក្នុងប្រទេសថៃហើយប្រទេសកម្ពុជាអញ្ចឹងការពិតបើសិនជាប្រទេសថៃគាត់អត់មានការលោភលន់នឹងខ្លាំងណាគឺគាត់បានចំណេញអំពីកម្ពុជាច្រើនណាបើយើងគិតទៅផ្នែកខាងសុខាភិបាលគឺប្រទេសកម្ពុជាយើងបានផ្ដល់ឲ្យគាត់ច្រើនមែនទែនគឺអ្នកជំងឺពីប្រទេសខ្មែរហ្នឹងទៅប្រទេសគាត់ច្រើនណាស់ហើយការដែលទៅទិញទំនិញរបស់គាត់ហ្នឹងក៏ច្រើនមែនទែនហើយមើលបានច្រើនប៉ុណ្ណឹងហើយតែអំណាចនៃការលោភលន់ហ្នឹងវាអត់ចេះឆ្អែតឃើញទេវាអត់ចេះឆ្អែតណាដូចយើងកាលអឺខ្ញុំធ្លាប់ស្ដាប់ឪពុកម្ដាយខ្ញុំកាលគាត់និយាយពីជំនាន់ប៉ុលពតណាគាត់ថាការជំនាន់នោះណាអត់ចាំបាច់មានអីសូម្បីតែមានបាយហូបគ្រប់គ្រាន់ហ្នឹងក៏បានដែរប៉ុន្តែនៅពេលណាដែលយើងបានបាយហូបគ្រប់គ្រាន់ហើយយើងអត់អត់អត់ឈប់ត្រឹមប៉ុណ្្នឹងឯងអំណាចនៃការលោភលន់ហ្នឹងវាចេះតែបង្កើនចិត្តរបស់យើងហ្នឹងវាអត់ចេះគ្រប់និយាយទៅអត់ចេះគ្រប់ពេលដែលមានបាយញ៉ាំគ្រប់គ្រាន់យើងចង់បានម្ហូបឆ្ងាញ់មានម្ហូបឆ្ងាញ់គ្រប់គ្រាន់យើងចង់បានទីជម្រកឲ្យស្អាតមានទីជម្រកស្អាតយើងចង់បានយានជំនិះឲ្យស្អាតយើងយើងយើងគិតមើលអាលោភៈនេះឯងដឹកនាំយើងអត់ឲ្យយើងបាន សុខហ្មងវាវាអត់ចេះគ្រប់មិនគ្រប់តតែសោះមើលតែចិត្តយើងសោះថ្ងៃក៏អញ្ចឹងដែរវាអត់ចេះគ្រប់ហើយយ៉ាងណាមិញកាលណាមិនបានអប់រំនៅក្នុងអឺអឺធម៌នឹងហើយធ្វើឲ្យយើងលោភលន់ធ្វើឲ្យយើងចង់បានឃើញទេប្រទេសថៃគាត់បានផលប្រយោជន៍ពីខ្មែរច្រើនមែនតើបើសិនជាគាត់ចេះគ្រប់គ្រងគ្រប់គ្រាន់តែប៉ុណ្ណឹងមានរឿងអីអត់ទេវាសុខនឹងគ្នាប៉ុន្តែដោយអំណាចនៃលោភៈហ្នឹងធ្វើឲ្យគាត់នឹងចេះតែពង្រីកអាសេចក្តីចង់បានហ្នឹងវាអត់ចេះគ្រប់ដល់អត់ចេះគ្រប់នៅឃើញថាប្រជាជនខ្មែរបានអឺផ្ដល់លុយឲ្យគាត់ផ្នែកខាងសេដ្ឋកិច្ចនឹងច្រើនហើយតែវាអត់គ្រប់ទេចង់បានប្រាសាទទៀតអញ្ចឹងណាវាមិនគ្រប់នឹងដោយអំណាចអីថាដោយអំណាចនៃអកុសលចិត្តនឹងឯងហើយអកុសលចិត្តនឹងឯងវាជាធម្មជាតិមួយវាអត់មានអ្នកណាធ្វើទេព្រោះវាបង្កើនសន្សំមករឿយរឿយហើយយើងអត់បានអប់រំតាមព្រះពុទ្ធសាសនាទោះបីជាប្រទេសគាត់កាន់ព្រះពុទ្ធសាសនាក៏ដោយក៏ប៉ុន្តែមិនបានបដិបត្តិទៅតាមព្រះពុទ្ធសាសនាមិនខ្មាស់បាបមិនខ្លាចបាបទាំងអស់នេះធ្វើឲ្យមានការលោភលន់ហើយតែមានការលោភលន់ហើយពេលដែលលោភលន់អត់បានវាមានអឺអឺធម្មតាប្រទេសនីមួយនីមួយវាមានការហួងហែងដូចតែគ្នានឹងឯងអញ្ចឹងអាការហួងហែងហ្នឹងតែមិនបានដូចចិត្តប្រកាសសង្គ្រាមគ្នាហើយតែធ្វើសង្គ្រាមមិនធ្វើសង្គ្រាមធ្វើសង្គ្រាមវាខានអាយុជីវិតហើយអត់ខ្វល់អ្នកដឹកនាំអ្នកដែលឈ្លានពានហ្នឹងក៏អត់ខ្វល់ថាអាយុជីវិតគ្មានគ្មានប្រទេសណាម្នាក់គ្មានប្រទេសណានីមួយដែលធ្វើសង្គ្រាមហើយមិនបាត់បង់អាយុជីវិតទេគ្មានទេប៉ុន្តែមិនបាននៅធ្វើថាអំណាចនៃការលោភលន់នឹងឯងគ្មានអ្វីក្រៅពីការលោភលន់អញ្ចឹងហើយយើងក៏មិនដឹងថាត្រូវធ្វើមិនដែរព្រោះយើងទៅគិតទៅតាមធម៌ដោយអំណាចអកុសលនឹងគ្របសង្កត់ហើយកាលណាបើបានសិក្សានៅពុទ្ធសាសនាទូទាំងពិភពលោកយើងនឹងបានសុខហើយប៉ុន្តែវាមិនអាចទៅរួចព្រោះសាសនាពុទ្ធហ្នឹងវាកាន់តែរាវទៅអញ្ចឹងហើយពិភពលោកហ្នឹងឯងវាមានតែអញ្ចឹងឯងវាមានតែការអឺក្តៅក្រហាយអឺវាមានតែការវិនិច្ឆ័យទៅវាមានតែអញ្ចឹងឯងសត្វលោកយើងនឹងឯងអញ្ចឹងហើយបានថាអ្វីអ្វីនៅក្នុងលោកនេះវាមានសភាពមិនទៀងទាត់អញ្ចឹងដល់យើងហ្នឹងគឺសិក្សាទៅតាមធម៌ខ្លះទៅវាអាចគ្របសង្កត់នៅពពួកអកុសលហ្នឹងបានជាខណៈខណៈដែរបើសិនជាយើងបានសិក្សាប៉ុន្តែមនុស្សដែលលោភលន់នេះហើយគឺជាមនុស្សមិនខ្មាស់បាបអញ្ចឹងឯងធ្វើឲ្យវាមានការវិនិច្ឆ័យអញ្ចឹងឯងបើសិនជាថៃគាត់បានបដិបត្តិទៅតាមពុទ្ធសាសនាដែលគាត់អឺបានបានបាននិយាយទៅអ្នកដឹកនាំរបស់គាត់ហ្នឹងឯងគោរពតាមពុទ្ធសាសនាឲ្យពិតប្រាកដណាម្ល៉េះគាត់មិនអឺមិនឈ្លានពានទឹកដីខ្មែរហើយណាមួយថៃក៏បានទឹកដីខ្មែរច្រើនហើយឃើញឃើញអាចិត្តហ្នឹងវាអត់ចេះគ្រប់ឯងទាំងដែលខ្មែរមិនដែលទៅរករឿងថានេះជាទឹកដីខ្ញុំឬមួយក៏ទៅវាយយកវិញអីមិនដែលទេណាហើយសូម្បីតែប៉ុណ្្នឹងហើយវាអត់ចេះឆ្អែតអញ្ចឹងអញ្ចឹងអំណាចនៃពួកអកុសលនេះវាអត់ចេះឆ្អែតទេបើយើងមិនបានគ្រប់គ្រងវាហើយគឺទៅតាមអំណាចនៃអកុសលហ្នឹងបាននៅសេចក្តីទុក្ខមិនអាចមានសេចក្តីសុខបានទេអញ្ចឹងវាអត់មានអ្វីធ្វើឲ្យសត្វលោកយើងនឹងបានសុខក្រៅអំពីការអប់រំចិត្តនោះទេចាវីដេអូខ្ញុំមានប្រហែលប៉ុណ្ណឹងសូមអរគុណសូមគោរពលា។